ឯងទៅទៀតដឹងនេះមួយគ្រូមួយសិស្សបងឯងដៃណោះរែកកំរន់ចលោះហ្នឹងអូស្បាត់ណាមួយពីរដៃលើណាមួយវិញរែកចលោះតិចអលឿនតិចលោះអើណឹងអោអុយពីណឹងដឹកដៃឡើងអោណាក៏រត់ដល់អោទាត់អោទាត់អើយអោកុំឡើងអាមទេអោគាត់ណឹងគាត់លោតខើយអោគាត់ពីជើងដៃលើកអោម៉ាត់កៃបាក់ជុំឡៃកែយេហ៊ឹមអោកែជុំឡៃដាក់យេដាក់យេកែអោកែឆ្វេងអោណាកែឆ្វេងអោមើលប៉ា1 2ទាត់ស្ដាំទាត់កមកអោវាយចំអោវាយ1 2ទាត់បោះជើងចូលអោ1 2ពឹងអូទាត់ឯត្រូវនេះទឹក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 អើអោ1 2 3 1 2ទាត់នឹងអោទាត់ឆ្វេងទាត់ខាងទឹកទឹកអើអោទាត់ទឹកកំជាលឹកដៃឡានឯទាត់ទាត់ស្ដាំណាមើលទាត់ស្ដាំដៃឆ្វេងហីយ៉េអោដៃឆ្វេងយើបាំងមុខយើណាំងបាទតបណាំងណាំងអូតបឆ្វេងណាំងបាទធាក់តែជើងឆ្វេងអូហុកអូជើងមុខនៅមុខនឹងច្រឡោមកច្រឡោទុបទុបធាក់អឺតបវ៉ាខាងអោអោទាត់ទាត់លើកដៃត្រូវហើយទាត់លើកដៃអមាត់ពោះពឹកលើកដៃឡើងអោពឹកអូយវិញអោទៅសេអោទុកតើណាបោះជើងចូលអោទៅសេទាត់តោះគូសេតតធំណៃមួយគាត់សេតតអើគូសេលើកដៃឡើងកុំឡៃយីមកពូពឹកកុំឡៃយីកៃអើកៃឡើងដោះជើងអីអោនេះលឺហើយអោដោះជើងយកអោមកបាន